សម្តេចប៉ាហ្វ្រង់ស៊ីស្កូបានសម្ដែងមរណទុក្ខចំពោះការបាត់បង់ជីវិតរបស់យុវជន24ឆ្នាំរូបដែលបាត់បង់ជីវិតក្រោយការចូលរួមទិវាយុវជនពិភពលោកនៅទីក្រុងលីស្បូនប្រទេសព័រទុយហ្គាល់វ៉ាទីកង់យូបានរាយការណ៍ថាសម្តេចប៉ាបានមានបន្ទូលទៅកាន់ម្ដាយរបស់យុវជននោះថាសូមអ្នកយំជាមួយនឹងខ្ញុំហើយចាត់ទុកខ្ញុំដូចជាឪពុករបស់រូបគេនេះជាបន្ទូលរបស់សម្តេចប៉ាបនៅពេលដែលទ្រង់បានតាក់ទងតាមប្រព័ន្ធទូរស័ព្ទចូលរួមរំលែកទុក្ខយុវជនរងគ្រោះប្រពន្ធដដែលបានឲ្យដឹងថាយុវជនរូបនេះមានឈ្មោះថាលូកាអូរីសាទូហើយបានទទួលមរណភាពកាលពីថ្ងៃសុក្រដោយសារតែការឆ្លងបាក់តេរីម្យ៉ាងបន្ទាប់ពីវិលត្រឡប់មកពីចូលរួមទិវាយុវជនពិភពលោកបុណ្យសពរបស់យុវជននេះត្រូវបានគេធ្វើនៅខេត្តអូរ៉ាវីសដែលជាខេត្តមួយស្ថិតនៅភាគខាងជើងនៃប្រទេសអ៊ីតាលី